ในจบังปลรอนเจียมจังในอมนายเป็นกรุกรองปรอเต็งตะตามกมนักนักน้อมอ้อยกันสรอบตามจันเรียงปรอเจียทำไตแม่เปียงหูปังเสรีสมสมังตัวปังเสงขีประกุนปรอแจ้งแต่มันแม่นมีได้เสรีเพียบตามแบบยนต์เตทប្រជាធិបតេយ្យមានតលយ៉ាងភៀបអំណាចឯករាជ្យនៃតុលាការរដ្ឋបាលអង្គវត្តតាមបទបញ្ជាច្បាប់ដោយសភាប្រកាសពីរៀងប្រជាធិបតេយ្យមានអង្គន័យច្បាស់ពលរដ្ឋជាម្ចាស់នៃអំណាចពិតគ្រប់គ្រងប្រទាំងទៅតាមគំនិតដឹកនាំឲ្យកិច្ចស្របតាមចិត្តរៀងប្រជាធិបតេយ្យបែបទាំងហូបាំងសេរីស្មោះស្ម័គ្រទោះបាំងផ្សេងគ្នាប្រគួនប្រជែងតែមិនមែនមានដោយសេរីភាពតាមបែបយុត្តិធម៌ប្រជាធិបតេយ្យមានតលយ៉ាងភៀបអំណាចឯករាជ្យនៃតុលាការរដ្ឋបាលអង្គវត្តតាមបទបញ្ជាច្បាប់ដោយសភាប្រកាសពីរៀង